បាទមណ្ឌលសុខភាពអឺត្រូវក្របផ្ទិចបាទមណ្ឌលសុខភាពនេះនៅជិតប្រាសាទតាំងកបីនៅម្ខាងម្នាក់នៃផ្លូវហ្នឹងហើយសូមឲ្យមណ្ឌលសុខភាពក៏យោធាថៃបំផ្លាញដែរនេះគឺថាត្រូវឡើងសោះតែម្ដងសោះសាច់សោះសាច់តែម្ដងណាបាទហើយតាមផ្លូវមកនេះគឺត្រូវច្រើនហើយនេះបាទខាងលើហ្នឹងហើយគឺជាអឺនេះគឺមកជួននេះបាទប្រាសាទតាកបីនៅហ្នឹងយើងមើលឃើញយើងមើលឃើញទេអឺអញ្ចឹងគឺមណ្ឌលសុខភាពនេះបាទនេះក្របធ្លាក់ក្របធ្លាក់ត្រូវតិចអស់តែម្ដងយើងនៅប្រឆាកខាងស្ដាំអឺបើយើងបែរមកពីប្រាសាទតាកបីមកនៅមណ្ឌលសុខភាពនៅខាងស្ដាំនៅបាទនៅភ្នំហ្នឹងអឺយើងឃើញក្របត្រូវជះទៅបាទជះទៅខ្ទេចសោះសាច់បាទណាលបងក៏ត្រូវណាបាទមណ្ឌលសុខភាពមនោរមសិនមនោរម1មនោរម2អឺត្រូវបាច់បាក់ខ្ទេចអស់ហើយសូម្បីតែមន្ទីរពេទ្យដែលជាកន្លែងអឺព្យាបាលមនុស្សទូទៅប្រជាជនស៊ីវិលក៏ក៏ថៃផ្លោងមកដែរបាទវាគឺជាកន្លែងសង្គ្រោះជីវិតជនស៊ីវិលប៉ុន្តែបាទយោធាថៃបំបានបំផ្លាញតិចទីអស់នេះគឺជាឧក្រិដ្ឋកម្មសង្គ្រាមឈ្លានពានបាទខ្ទេចអស់ខ្ទេចយើងទៅខ្ទេចអាគារហ្នឹងគឺត្រូវអូណាមកដល់ក្រោយអំបែងអំបែងហ្នឹងគឺសាហាវធ្លាក់ខ្ទេចអស់អត់មានសល់ទេបាទត្រូវច្រើនមកដល់ក្រោយនេះមិនដឹងត្រូវពីលើអំបែងពីលើមកបាទត្រូវអំបែងពីលើមកទៀតពីលើមកដបូលត្រូវខ្លះណាខាងខាងក្រោយអាគារមួយនេះក៏ក៏ត្រូវដែរត្រូវច្រើនលបងខាងនោះលបងខាងនោះក៏ត្រូវដែរនេះជាទីតាំងអឺស៊ីវិលសុទ្ធសាធមិនធម្មតាជាទីតាំងស៊ីវិលទេគឺជាកន្លែងសង្គ្រោះជីវិតជនស៊ីវិលទៀតប៉ុន្តែថៃផ្លោងដាក់